mà tôi những có kẻ đổi chìa phụ này này Vespa này có kẻ mà muốn con chim tam phòn bà nhưng bật chai ở tại tì chuối nhưng ban con được hiệp bà này bà đôi chỉ bạc cả cất đôi có bạc pi tì chuối chỉ post Scott ca pi tận năng từ việc chuối bàn nhưng bọc ôn chi 7 năm 4 năm bia là bạc và pan năng bà Scott vì là món mà ở tắc lối đại dân bắt đấy bà bọc ôn này ngày nay dân tật tôi ban mà tôi tràn kêu mà tên bà đại màu bật phím bà bật phím phóng bật pro pop bàตามมาเมื่อจมูกนึงตักใดบ่ยืนบัดตะเลเวสป้ามาคือนี่คือพวกขมายได้บ้างก็มาใต้เลยโดตือจีปัวใบจีนสวายอันนี้ใบอย่างสวายเนี่ยนะบ้างจมูกกาบัดบ่ยืนคืออับเมียนเชนเนเต้บ้างบอกผมคือกันแหละบานสะอาดบ้างลายจมูกยังพวกหอมบ้างสะอาดมาแบบบ้างจมูกนึงเนแบบนี้เวสป้านี่คือยังชายเป็นmà ngày bình bà bảo ổn tăngពីព្រឹករហូតមកដល់យប់ហើយឥឡូវមកព្រឹកវិញបាទទើបតែបិទមួយទេ Vespa មួយគ្រឿងនេះដូចខ្ញុំនិយាយដដែលអញ្ចឹងបាទបិទមួយគ្រឿងស្មើនឹងឡានមួយគ្រឿងវារៀងកលុកកលាក់ពិបាកបិទបាទចំពោះធ្នេរបស់យើងគឺអឹបបាទអឹបស្កុតនៅលើម៉ូតូ Vespa នេះបាទគឺជាស្កុតឡានក្រាស់បាទអញ្ចឹងខុសឆ្ងាយពីស្កុតម៉ូតូយើងបងប្អូនជិះ3ឆ្នាំ4ឆ្នាំវាលបាក់ប៉ុណ្ណឹងបាទស្កុតវាល្មមមកអស់ទឹកលុយដែលយើងបិទហើយប៉ុណ្ណេះវាល្មមហើយបាទយើងចំពោះការបិទ Vespa បើសិនជាបងប្អូនចង់បិទ Vespa ឬក៏ម៉ូតូផ្សេងអីបាទវាតម្លៃវាថ្លៃជាងម៉ូតូបន្តិចហើយបាទធម្មតាស្កុតឡាននិងស្កុតម៉ូតូវាអត់ដូចគ្នាទេបាទតែគុណភាពនៅក្នុងការប្រើប្រាស់ដូចជាប៉ះកកិតឬក៏ប៉ះពីអីទីជួចចំពោះស្កុតការពារទឹកថ្នាំគឺវាអាចជួយបានដោយសារតែទី1វាក្រាស់ហើយស្វិតបាទចំពោះស្កុតឡានបិទទៅលើម៉ូតូគឺល្អមែនតើបាទអញ្ចឹងយើងបិទម៉ូតូ40បិទស្កុតឡាន80ឬក៏100ទៅតាមប្រភេទអីចឹងទៅក៏ប៉ុន្តែបងប្អូនចំណេញបាទម៉ូតូយើងកកកេះដូចជាពួកនេះ Vespa នេះកកកេះប្រហែល4000ជាង5000បាទអញ្ចឹងយើងបិទចាយអស់តែទីជួចយើងបានគុណភាពបាត់ហើយបាទទៅបិទស្កុតម៉ូតូគាត់ណាដាក់ចិត្តគ្នាទាញបន្តិចមកលកិតខូចស្កុតបាត់ហើយហ្នឹងបាទអញ្ចឹងកន្លែងខ្ញុំដែលបិទស្កុតឡាននេះបាទធៀបជាមួយនៅភ្នំពេញបាទចំពោះការបិទម៉ូតូបែបនេះកន្លែងរបស់ខ្ញុំគឺធូរជាងគេបាទហើយចំពោះស្កុតគឺគុណភាពល្អប្រើបាទអរគុណ